Russia prepared drone attack hit Iran number by Vipraha Kronkiu, Pontai, Ukraine, Ba Chom Gadal Muk Russia Lankiu, proof drone by the Prampiro Borussia, Ban P. Iran, Ban Kamti Ahoy. ព័ត៌មានដែលបានបាត់ខោដល់យុគហេតុរបស់អង់គ្លេសឆ្លប់ផ្សាយនៅថ្ងៃទី17ខែឡានីថាកងទ័ពរបស់លោកពូទីនត្រូវបានចោទប្រកាន់ថាបានប្រើប្រាស់ដ្រូនកាមីកាសេនៅក្នុងការបង្ការវាយប្រហារលើក្រុងគីវប្រធានការិយាល័យលោកហ្សេឡេនស្គីបាននិយាយថាទីក្រុងគីវត្រូវបានវាយប្រហារដោយដ្រូនកាមីកាសេរុស្ស៊ីបង្ការវាយលុកលើហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនៅក្នុងតំបន់ចំនួន3នៃយុគរដ្ឋមន្ត្រីអ៊ុក្រែនលោកដេនីសស្មីកលបាននិយា
ដោយគ្មានកងទ័ពថ្មីរាប់ពាន់នាក់លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានទទួលស្គាល់ពីបរាជ័យរបស់ខ្លួននៅអ៊ុយក្រែននៅថ្ងៃនេះប៉ុន្តែលោកក៏បានព្រមានពីមហន្តរាយជាសកលសារព័ត៌មានដែលបានដកខ្លួនកាន់កាប់រុស្ស៊ីព្រមានថាសង្គ្រាមជាមួយណាតូនឹងនាំទៅរកមហន្តរាយជាសកលសារព័ត៌មានដែលបានដកខ្លួនកាន់កាប់រុស្ស៊ីព្រមានថាសង្គ្រាមជាមួយណាតូនឹងនាំទៅរកមហន្តរាយជាសកលសារព័ត៌មានដែលបានដកខ្លួនកាន
ban promin tha ka dak kong top chol te prachom muk dak khnie da ptoal chmuoy kong top rusi keu chi chomhien da kru thna bomphot dal aich nom te rok mahantrai pipop lok khnyom songkhom tha neak dal neyi ampi reung nih mien kumnit krup kroan dambei man chat vithinaka baep nih lok Alexander Lukashenko dal chi medenom padach ka jong robos lok Putin neu Belarus ban promin tha rusi mien avut nuclear samrap het phol muoy kot ban prab sa poramin NBC tha avay dai somkhan bomphot kom ruing ku prachey robos neak chol te chrong muoy doch neh neak man trou chlong kat bontot krohom teang nu loy doch rusi ban neyi neak man aa chlong kat vi ban te chompu avut nuclear avut na ko chi avut dal bangka lang samrap avay muoy neu knong kech prachum kampul lok Lukashenko ban prakas pi ka chap dam nei pratabat ka prachang pheravakam kong pop rusi neak Belarus sarop chumnuon 70000 neak neak kaen pramo phdom neu tam prom daen nei prateh Ukraine dal chi ti tang cho cheung samrap ka lok luy man aa samrach leu ti krong kiu ka pi khai kom phe vi ban chumruing oy mean ka phai khlai tha lok Putin neak bangkhom prateh chit khang robos kwat oy chol te knong chumluh neak phiep seing tit ban chat tuk tha rusi man mean chumho knong ka bak samor phum thmey te doy sa te hin ba tak chat neak os kamlang vi mean Kremlin ban neak kompong tae banchoh banchol me denom khang lech oy banchoh banchol lok Zelensky vol trolop chol tok cha cha vinh nih ba tam praphup da ban prab ke hat tampoa Medusa pontae praphup ni ni nijey tha lok Putin kroan tae chong ban bat chop banh chi ka bat bang dambei kaen top lang vinh neak mun ka vi lok ping leng thmey muoy knong khae kompha ru khae mini panoh lok Zelensky ban chran chao roal ka cha cha na muoy doy leuk lang tha songkream neak banchop neu pel da kong top Rusi chong kraoy cha chanh pi tak dai robos khluon never phiep vi damlai tha Rusi ban pra prah yang hoy nah 2/3 nei kam chruich rajya chamngai chngai vi cham ko dau robos khluon knong chamlu rajya pel 8 khae kanlong te nih mien nei tha Rusi sol missile cham ko dau tae muoy phiek tiet panoh sol mon dol 100 krob tiet phong missile tang nuh ru mien krob missile KH-55 neak KH-101 dal banh dau yon hot tamleak krob bai yuddhasah kam chruich caliber banh mon hot tam samot neak krob kam chruich Iskander banh leu dai kong top Rusi ko trub ban ke nei chi tha os chmreu hoy dau pra prah lang vinh neu missile banh pi dai ta kas S-300 dambei vi praha leu ko dau neu leu dai ព្រះរាជសេនាធិការ រហូត មក ដល់ ថ្ងៃ ច័ន្ទ ដើម សប្តាហ៍ នេះ គេ នៅ តែ មើល ឃើញ អំពី ការ វាយ ប្រហារ ដ៏ សន្ធោព ពី រុស្ស៊ី ប៉ះ ទៅ លើ ទី តាំង សំខាន់ សំខាន់ ជា ច្រើន ដែល មិន មែន ជា សមរភូមិ មុខ ជា ទី ដែល រុស្ស៊ី និង អ៊ុយក្រែន ប៉ះ ប្រយុទ្ធ គ្នា កន្លង មក នេះ ទេ ពិសេស សម្បី តែ រដ្ឋធានី គៀវ ជា ទី តាំង ដែល បាន រង ការ វាយ ប្រហារ យ៉ាង សន្ធោព តាំង ពី សប្តាហ៍ មុន មក នោះ ក៏ នៅ តែ ទទួល រង នៅ ការ វាយ ប្រហារ ពី មីស៊ីល របស់ ប្រទេស រុស្ស៊ី ដែរ យ៉ាង ហោច ណាស់ ការ ផ្ទុះ 3 លើក ប្រទេស អ៊ុយក្រែន និយាយ អំពី រុស្ស៊ី និង អង្គការ NATO ភាគី ទាំង 2 នៅ ពេល នេះ កំពុង តែ ត្រៀម លក្ខណៈ របស់ ខ្លួន ក្នុង ការ ធ្វើ សមយុទ្ធ ដ៏ ធំ រុស្ស៊ី កំពុង តែ ត្រៀម ធ្វើ សមយុទ្ធ ប្រចាំ ឆ្នាំ របស់ ខ្លួន នៅ ដំណាច់ ខែ នេះ ហើយ អង្គការ NATO ដែល ដឹកនាំ ដោយ សហ រដ្ឋ អាមេរិក ក៏ ត្រៀម ធ្វើ សមយុទ្ធ នៃ បណ្ដា សមាជិក របស់ ខ្លួន នៅ ក្នុង សប្តាហ៍ នេះ ដែរ NATO និង រុស្ស៊ី នឹង ធ្វើ សមយុទ្ធ ដោយ ឡែក ពី គ្នា ដែល បាន គ្រោង ទុក ជា យូរ មក ហើយ នៃ កម្លាំង នុយក្លេអ៊ែរ របស់ ពួក គេ ស្របពេល ដែល ភាព តានតឹង កើន ឡើង កម្ដៅ ខ្លាំង ខណៈ រុស្ស៊ី នៅ តែ បន្ត សង្គ្រាម របស់ ខ្លួន នៅ អ៊ុយក្រែន យោង តាម ក្រុម មន្ត្រី របស់ សហ រដ្ឋ អាមេរិក មួយ ចំនួន មន្ត្រី បញ្ជាការ និង សហគមន៍ ចារកម្ម អាមេរិក កំពុង តាម ដាន សកម្មភាព ដែល ពុំ បាន រំពឹង ទុក ឬ ក៏ ខុស ប្រក្រតី ណា មួយ នៃ អាវុធ នុយក្លេអ៊ែរ របស់ ទីក្រុង មូស្គូ នៅ ក្នុង អំឡុង សមយុទ្ធ របស់ រុស្ស៊ី ដែល រំពឹង ថា នឹង កើត ឡើង នៅ មុន ដំណាច់ ខែ នេះ មន្ត្រី ការពារ ជាតិ ជាន់ ខ្ពស់ មួយ រូប បាន ប្រាប់ ទូរទស្សន៍ CNN ថា គេ ជឿ ជាក់ ថា វហាសាស្ត្រ នុយក្លេអ៊ែរ និង ការ សម្រេច ចិត្ត របស់ រុស្ស៊ី ក្នុង ការ ចាប់ ផ្ដើម សមយុទ្ធ នេះ គណៈ សង្គ្រាម ជាមួយ អ៊ុយក្រែន គឺ ជា ទង្វើ គ្មាន ការ ទទួល ខុស ត្រូវ ការ គម្រាម កំហែង ដោយ នុយក្លេអ៊ែរ លើ ហេដ្ឋារចនា សម្ព័ន្ធ អាមេរិក និង សម្ព័ន្ធ អាមេរិក របស់ ខ្លួន គឺ ជា ទង្វើ គ្មាន ការ ទទួល ខុស ត្រូវ របស់ រុស្ស៊ី លោក ជុន កាប៊ី អ្នក សម្របសម្រួល ផ្នែក ទំនាក់ ទំនង យុទ្ធសាស្ត្រ នៅ ក្រម ប្រឹក្សា សន្តិ សុខ ជាតិ បាន និយាយ យោង តាម សហ រដ្ឋ អាមេរិក សមយុទ្ធ របស់ រុស្ស៊ី មាន ឈ្មោះ ថា ក្រម ដែល ប្រែ ថា ព្យុះ ភ្លៀង ត្រូវ បាន ធ្វើ រាល់ ឆ្នាំ គេរំពឹងថាសមយុទ្ធនេះនឹងមានរយៈពេលច្រើនថ្ងៃដែលនឹងរួមបញ្ចូលនូវសកម្មភាពដែលរុស្ស៊ីធ្លាប់បានធ្វើការពីអតីតកាលវានឹងរួមបញ្ចូលទាំងការបាញ់មីស៊ីលគ្រាប់ពេជ្រនិងការដាក់ពង្រាយយុទ្ធឧបករណ៍យុទ្ធសាស្ត្រផងដែរបាទតែអ្នកជំនាញយើងក៏នៅតែបន្តតាមដានយ៉ាងយកចិត្តទុកដាក់អំពីស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនការវាយប្រ
ការវាយប្រហារក្រៅសមរភូមិក៏នៅតែត្រូវបានមើលឃើញផងដែរគិតរហូតមកដល់ថ្ងៃច័ន្ទនេះដើមសប្តាហ៍នេះនៅក្នុងនោះគេបានមើលឃើញថានៅកិត្តិរមោងប្រាំពីរព្រឹកបាទថ្ងៃច័ន្ទនេះតាមម៉ោងនៅក្នុងតំបន់នៅខាងប្រទេសអ៊ុយក្រែនការវាយប្រហារពីប្រទេសរុស្ស៊ីចូលទៅក្នុងតំបន់ផ្សេងៗនៅក្នុងរដ្ឋធានីគៀវរបស់ប្រទេសអ៊ុយក្រែនក៏នៅតែកើតមានក្នុងនោះមានការវាយប្រហារ 3 លើកបានកើតមានឡើងបានលន់លឺនៅក្នុងរដ្ឋធានីនេះហើយគេបានមើលឃើញការខូចខាតក៏បានកើតមានឡើងទៅលើស្ថានីយ៍រថភ្លើងនិងតំបន់ផ្លូវដែកមួយចំនួននៅក្នុងតំបន់រដ្ឋធានីគៀវនេះផងដែរជារួមគឺបើការរុស្ស៊ីវិញគេនិយាយថាខ្លួនបានវាយប្រហារចំគោលដៅល្អណាស់នៅពេលដែលមានការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនសូមបញ្ជាក់ថាអ៊ុយក្រែនបានទទួលរងនូវការវាយប្រហារយ៉ាងសន្ធាប់បកមកវិញពីខាងភាគីរុស្ស៊ីចាប់តាំងពីថ្ងៃច័ន្ទដើម
ក្នុងតំបន់ដូណេតជាផ្នែកមួយនៃតំបន់ដូនបាសនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែននោះផងដែរកាន់តែពុះស្ដារយើងមានការចូលរួមបន្ថែមពីលោកចិនសេរីអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិមួយរូបទៀតរបស់ទូរទស្សន៍ព័ត៌មានBTV លោកសេរីជារួមតើស្ថានភាពនៃការវាយប្រហារគ្នាចង់ដឹងអំពីស្ថានភាពនៅដូណេតនេះបន្តិចដែលជាសមរភូមិស្រាប់ស្ថានភាពនៅពេលនេះយ៉ាងណាដែរតើអ៊ុយក្រែននៅតែមានប្រៀបដដែលទេឬហើយតំបន់ដែលមានភាពតានតឹងខ
ដែលកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនិងអ៊ុយក្រែននឹងជាពិសេសនៅភាគខាងកើតនឹងតែម្ដងគឺខាងកងទ័ពអ៊ុយក្រែនហាក់ដូចជាមានប្រៀបទៀតហើយពីព្រោះកាលពីចុងខែមុនគឺខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននឹងមានប្រៀបឥឡូវនេះក៏នៅមានប្រៀបដែរនៅលើសមរភូមិដោយនៅក្នុងតំបន់ដូណេតនឹងគឺមានទីមានតំបន់ 2 ដែលកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននឹងកំពុងតែមានប្រៀបខ្លាំងឬកងទ័ពរបស់ខាងប្រទេសរុស្ស៊ីគឺបាក់ខ្មូតហើយនឹងសូលេដាបាក់ខ្មូតនឹងសូលេដានឹងជាកន្លែងសំខាន់ជាទីតាំងសំខាន់ជាទីផ្គត់ផ្គង់ភ័ស្តុភារខាងយោធារបស់ខាងប្រទេសរុស្ស៊ីនឹងហើយបើតាមការបញ្ជាក់ពីខាងទីមេបញ្ជាការកងទ័ពអ៊ុយក្រែននៅភាគខាងកើតនឹងថា ការផ្គត់ផ្គង់ភ័ស្តុភារយោធារបស់ប្រទេសរុស្ស៊ីប្រមាណ75%គឺមិនអាចធ្វើបានទេដោយធ្វើឲ្យកងទ័ពរបស់ប្រទេសរុស្ស៊ីមានការលំបាកខ្លាំងមែនទែននៅតំបន់ភាគខាងកើតហើយការវាយប្រហាររបស់ប្រទេសអ៊ុយក្រែននឹងគឺនៅតែបន្តទៀតដែលអ៊ុយក្រែននឹងអាចនឹងឈានចូលទៅដល់ទីក្រុងដល់តំបន់លូហានទៅទៀតនៅក្នុងពេលឆាប់ៗខាងមុខនឹងពីព្រោះ ជាគោលដៅគឺកងទ័ពអ៊ុយក្រែនវាយប្រហារទៅលើតំបន់ដុនបាសដែលមានខេត្ត2នៅនឹងគឺលូហាននិងដូណេតឥឡូវហ្នឹងកងទ័ពអ៊ុយក្រែនកំពុងតែមានប្រៀបខ្លាំងនៅតំបន់ដូណេតនៅឡើយតែខាងលូហានទេហើយប៉ះសិនបើយកតំបន់បាក់មូតនិងសូលីដានឹងទៀតអញ្ចឹងខាងកងទ័ពអ៊ុយក្រែនទំនងជាវាយទម្លុះចូលទៅក្នុងទីក្រុងលូហានទៀតតំបន់លូហានទៀតនៅពេលដល់ក្លីខាងមុខនឹងស្របពេលជាមួយគ្នានឹងដែរកាលពីថ្ងៃម្សិល មិនសិនមិញហ្នឹងគឺក្រសួងការពារជាតិរបស់ប្រទេសរុស្ស៊ីក៏បានចេញសេចក្តីប្រកាសមួយដែរដោយទទួលស្គាល់ថាកងកម្លាំងយោធារបស់ខ្លួនកំពុងតែចាញ់ប្រៀបខ្លាំងលើកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនជាពិសេសនៅភាគខាងកើតនិងតែម្ដងនៅតំបន់ដូណេតជាទីដែលខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីគ្រប់គ្រងភាគច្រើនត្រង់ចំណុចហ្នឹងខ្ញុំបញ្ជាក់ជូនថា តាមពិតតើការមានប្រៀបលើសមរភូមិរបស់កងទ័ពអ៊ុយក្រែនលើកងទ័ពរុស្ស៊ីនឹងមិនមែនមាននៅត្រឹមតែភាគខាងកើតនឹងទេសូម្បីតែភាគខាងត្បូងទីក្រុងខឺសិននិងមីកូឡៃក៏កងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននឹងមានប្រៀបដែរហើយខាងត្បូងនឹងក៏កំពុងតែវាយប្រហារខ្លាំងមែនទែនដោយកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីប្រើ គ្របផ្លောင်းរាប់ពាន់គ្របអីនោះក្នុងការបាញ់តបតទៅលើគោលដៅដែលជាទីគោលដៅរបស់ខាងប្រទេសអ៊ុយក្រែនប៉ុន្តែហាក់ដូចជាមិនអាចទប់បានទេកងទ័ពអ៊ុយក្រែនហាក់ដូចជារុលទៅមុខកាន់តែខ្លាំងនៅភាគខាងត្បូងអញ្ចឹងសរុបមកវិញគឺនៅពេលបច្ចុប្បន្ននេះកាលពីថ្ងៃសៅរ៍ថ្ងៃអាទិត្យ ហើយនឹងថ្ងៃច័ន្ទនេះផងដែរកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនកំពុងតែមានប្រៀបខ្លាំងលើកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនៅលើសមរភូមិចាប់តាំងពីភាគខាងកើតរហូតដល់ភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនហ្នឹងបាទ
ស្ថានភាពនៃការវាយប្រហាររបស់រុស្ស៊ីវិញក៏ត្រឹមពេលនេះយ៉ាងណាដែរលោកស្រីយើងបានដឹងរួចទៅហើយថាការវាយប្រហាគ្នាគឺកើតមានឡើងជាធម្មតានៅឯតំបន់សមរភូមិខាងនៅខាងកើតខាងត្បូងនៅអាគ្នេយ៍ដោយតែលោកលើកឡើងបាទមិញប៉ុន្តែការពិសាបដាមុនតាំងពីថ្ងៃច័ន្ទមកយើងបានមើលឃើញថារុស្ស៊ីនឹងបានវាយប្រហាទៅលើតំបន់ផ្សេងៗដែលមិនមែនជាសមរភូមិនឹងច្រើនដែរគិតត្រឹមពេលនេះតើស្ថានភាពនៃការវាយប្រហាបានផ្អាកហើយឬន
con tổ rú xí nâng mình về bà hà tụp tò khá nha tùl khá nha nơi lơ giả mô rộp hôm chứ mùi nâng con tổ ôi khán tế kháng con tổ rú xí nâng trao mì xí l bánh sáu tờ lơ kháng bà tế ôi khán nơi tu tiên bà tế tè mà đón qua nà mà sạp bà đá môn nâng tì krong bà mạng chiêng xài sập tì krong ấy nô đại rô ngá vi bà hà đòi mì xí l chùm nách nâng hạ đôi chì khâu khá nha nơi trong tha nơi khăn nông cách bà chung thân nạng đầm bọn nơi bà tế Kà Sạc Sán lúc bà thiên niên thật bà đây là bà tế Rú Sì và là đi mìa Putin nâng bàn bà chạy bà chùm hồ rồi bà khăn bà tế Rú Sì nâng thá Rú Sì miên chạy tà nà bòm plech bòm plan bà tế ôi kran tế hai Rú Sì có mình miên chạy tà nà vì bà hạ đòi mì xìl rồi dạ chùm ngài chùm ngài tớ cầm tích cô đau niên nế nơi khăn nông bà tế ôi kran đài bà tế cổ nà thà nà phiếp khá chìa mình rùi nế chì ca lược láng rồi bà lúc Putin thá chì chạy tà nà bật bà gót cư khang Rú Sì mình chọn vì bà hạ đòi mì xìl từ lưu khang ôi kran tế bà tế bà sạc mà phiếp bật bà gót cà bánh plong mì xìl từ lưu tì tăng niên nế nơi khăn nông bà tế ôi kran cư nơi tà miên tà đài nơi tà miên nơi trong thà tì tăng xênh đại khang bà tế Rú Sì cắt xung quà thà a chì tì tăng cụt cung phô phía xâm rạp dù thiê chì tì tăng cụt cung prênh xâm rạp dù thiê rưu có tì tăng sáng sáy đại khang Rú Sì chát tốc thà chì khlèng stock group rồi bà khang bà tế ôi kren chì đám cư trợ bàn còn cầm lăng dù thiê chùm nhìn bà tế Rú Sì nâng vì bà hà đòi mì xíl tà căn gà lại nâng bởi chân này mình đây thà bà dương tam lô Vladimir Putin cứ Rú Sì miên trai tàn án bà mì xí lúc bánh kìm tích nơi tu tiên bánh kìm tích của đau niên nơi tu tiên bà tế ôi kháy nơi dùm mô hôm khao nông tê bọn tay bà sẽ cam phép bật bà cót bà tế Rú Sì cứ nơi tại bánh tàn án rồi hôn mà đòi bên ý đòi xô xe rãn rô bà cả xôn nơi tì krong niên nơi tì xôi krong kêu rồi bà tế ôi kháy nông tay bà đón cứ nơi tà lứ đòi kháng Rú Sì nơi tại bà mì xí bánh tư kìm tích của đau xung khăn nơi tu tiên bà tế ôi kren rùm tiền kháng xa mô rộp hùm nè gà vay đáy bàn tay chanh priếp tay xa mô rộp hùm kháu ý cư kháng Rú Sì hạ đôi chì mình bỏ bóng tê bà tam nẹ chùm nếch màn phải chạy thà tam tích tờ cổ mì xí là bỏ bà tê Rú Sì nâng kô miên gầm nọt đài mình mên miên trả ơn bằng phốt để ai trả ơn bằng phốt bàn tê bàn tay kháng Rú Sì nâng tùm nông chì chong cùm riêng kháng ôi kren cùng ai bà khom nơi khăn ông xa mô rộp hùm bếch tớ bàn kháng Rú Sì vì bà hà nơi xa mô rộp hùm kháu ý hay mình chụp tại đáy đòi Putin tham mình tha nâng chụp bọn tay xa kà mập hiếp cư nơi tại bà to tại đáy rồi hốt mà đòi ngay chàng này bà xong ổng cơn lục xa riêng dưới này bàn to tạm đàn làm phí xa thà nập hiếp xa kriêm chế rùa bàn to thiệt chúm riêp liếp bà ổng cơn bà